អនុប្រធានក្រុមប្រឹក្សាសន្តិសុខទីក្រុងមូស្គូលោកឌីមីទ្រីមេតវីដេវបាននិយាយនៅក្នុងថ្ងៃប្រហស្សសប្តាហ៍នេះថាប្រទេសរុស្ស៊ីបានដាក់បញ្ចូលបុគ្គលិកបន្ថែមជាង 230,000 នាក់ទៅក្នុងជួរកងទ័ពចាប់តាំងពីដើមឆ្នាំនេះលោកមេតវីដេវដែលបានបម្រើការជាប្រធានាធិបតីរុស្ស៊ីចាប់ពីឆ្នាំ2008ដល់ឆ្នាំ2012បាននិយាយយ៉ាងដូចនេះថាយោងតាមក្រសួងការបរទេសរុស្ស៊ីចាប់ពីថ្ងៃទី1ខែមករាដល់ថ្ងៃទី3ខែសីហាមនុស្សសរុបជាង 231,000 នាក់បានសម្រេចចិត្តចូលបម្រើការក្នុងជួរកងទ័ពទោះបីជាយ៉ាងណាអញ្ញាធិបតេយ្យរុស្ស៊ីមិនបានបង្ហាញពីគោលដៅរបស់ខ្លួនទេប៉ុន្តែយោងតាមការប៉ាន់ស្មានផ្សេងៗបានអះអាងថារុស្ស៊ីអាចនឹងព្យាយាមជ្រើសរើសអ្នកស្ម័គ្រចិត្តរហូតដល់400,000នាក់កាលពីខែកញ្ញាឆ្នាំមុនប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបានប្រកាសពីការចល័តយុទ្ធាដែលនេះគឺជាលើកដំបូងចាប់តាំងពីសង្គ្រាមលោកលើកទី2ដែលបានបញ្ជូនរលកដល់រន្ធត់នៅទូទាំងប្រទេសខណៈដែលមនុស្សប្រុសរាប់ពាន់នាក់ត្រូវបានអំពាវនាវឲ្យចូលបម្រើក្នុងជួរកងទ័ពដោយឡែករដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកស៊ឺហ្គេសូហ្គូបាននិយាយកាលពីឆ្នាំមុនថាទំហំកងទ័ពរបស់រុស្ស៊ីនឹងកើនឡើងទៅដល់1.5លាននាក់ខណៈដែលទីក្រុងមូស្គូកំពុងជំរុញការវាយលុករបស់ខ្លួននៅអ៊ុយក្រែន